tới bữa tin đi khăn cô nó từ đâu cái liền đầu tầm rong nôm mày cha đâu tầm rong nôm nè rồi hai chị ở mà đây bọn thằng tam đại xua chẳng hạn đại cái lọp tới chẳng hạn là cũng chơi sực xua tôi chẳng á ta tăng trở lại hộp chọc tăng lạc đầu ấy sẵn này ấy ở hai chiều bờ mơn ở hai chiều bờ mơn là cha ô trời ơi này bà mà là cũng ơi bị ở trên pe chứ chỉ biết xua bằng cha chỉ biết xua bà bông miên là cà rạ mấy clap thì môn máu bằng nhom cà pi môn máu nhom tự nộp ai dù cho nam ta nhom khâu từng rong nôm liên chiêm từng nôm bài em dù cho nam hỏi à hai chiềuประมาณ năm từng nôm ai mà bây giờ thì từng nôm ai phải chỉ đọc cho nam ấy nôm bài em phải chỉ đọc cho nam hỏi hay là bên là chân tới dương chia ba tại bàn chia hay vì quạt từ chơi từng rong nôm tiên chẳng mền cha từng rong nôm bón mày thử về vì quạt từ mày thử khâu mong khâu từng rong nôm nó cha lo đo liên chiêm mày cha tăng cái bong liên chiêm máu dạ peประมาณ này 3 ឆ្នាំហើយចឹងបានទៅលៀងឈាម3ឆ្នាំហើយចាបងលៀងនៅស្រុកខ្មែរយើងក៏ទៅលៀងនៅស្រុកខ្មែរយើងអញ្ចឹងលៀងនៅខ្មែរយើង3ឆ្នាំអាហ្នឹងគេលៀងមិនទៅបងមកទឹកគេឲ្យទៅលៀងម្ដងមកទឹកពេទ្យឲ្យលៀងម្ដងមកទឹកលៀងម្ដងណាចាបើសិនជាយើងអត់បានទៅលៀងក៏ប្រហែលថាយើងខកខានការណាត់អីអាហ្នឹងវាធ្វើទុកមិនខ្លះវាថប់ដង្ហើមណែនទ្រូងថប់ដង្ហើមណែនទ្រូងណាចាចើពាក់ព័ន្ធនឹងកម្លាំងយើងអីហ្នឹងអត់មានកម្លាំងទេអត់មានកម្លាំងទេនិយាយកម្លាំងបានតែទុកខ្លួនទេបើឲ្យធ្វើអីផ្សេងទៀតអត់មានកម្លាំងតែលហើយក្នុងខ្លួនអត់កម្លាំងបងមានដល់បងប្អូនគេចង់បញ្ជូនបងទៅប្រទេសឥណ្ឌាចាពួកខ្ញុំ4នាក់នឹងសហការគ្នាបងអូនខ្ញុំ3នាក់ខ្ញុំម្នាក់ទៀតចឹងណាចាពួកខ្ញុំវាគ្មានលុយអីធំដុំទេគ្រាន់តែជាងសហការគ្នាទៅអាចចំណាយប្រម៉ូអីយកទៅព្យាបាលនៅប្រទេសឥណ្ឌាចាយកទៅព្យាបាលខ្ញុំនឹងទៅប្រទេសឥណ្ឌាក្នុងគោលបំណងទៅដូរកលៀនដូរតម្រងនោមចាដូរតម្រងនោមហ្នឹងសហួយប្រហែលជាអស់ប្រហែលដែរបងទាំងតាមដែលសួរអញ្ចឹងអ្នកដែលគេធ្លាប់ទៅអញ្ចឹងលោកគ្រូជាស៊ើបសួរបន្តអញ្ចឹងណាតាទាំងចំណាយហូបចុកទាំងផ្លាស់ដូរអីស្នាក់នៅអីអស់ប្រហែលជា70000អស់ប្រហែលជា$70000ចាអូច្រើនណាស់បារម្ភមកលោកគ្រូអើយវាអស់ច្រើនពេកប៉ុន្តែបងប្អូនបងធ្វើជាដុកទ័រដែរនៅខ្មែរចាគាត់ធ្វើដុកទ័រអញ្ចឹងបានន័យថាគាត់ដឹងពីរបៀបទៅព្យាបាលនៅប្រទេសឥណ្ឌាហ្នឹងណាចាអញ្ចឹងបានគាត់សម្រេចចិត្តថាជូនបងទៅដូរកលៀននៅប្រទេសឥណ្ឌាហើយចាំមិនបានបងសម្រេចចិត្តថាមកព្យាបាលជាមួយអ្នកគ្រូវិញមិនដែលដឹងស្គាល់អ្នកគ្រូទេហើយបងអូនចដូនមួយគាត់ប្រាប់ថាគាត់អាណិតខ្ញុំមកបងទៅឥណ្ឌាអស់ច្រើនណាស់ឥឡូវបងឯងមកជួយមិនមែនជួយទេគាត់ថាបងឯងមកព្យាបាលនៅនេះមកហើយខ្ញុំអត់ដែលជឿគ្រូខ្មែរទេខ្ញុំនិយាយប្រាប់គ្រូចាអត់ដែលជឿទេហើយដល់បងអូនមកនឹកឃើញថាជីវិតខ្ញុំចុងក្រោយហើយយ៉ាងម៉េចក៏យ៉ាងហ្នឹងទៅបើថាខ្ញុំមកសាកជាមួយគាត់មួយអាទិត្យបើសិនជាគ្មានប្រសិទ្ធភាពខ្ញុំក៏ទៅផ្ទះវិញទៅព្រោះជំងឺ